សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ពិភពអាត់កំបាំង KH បងប្អូនសាកគិតមើលរាល់ការប្រើប្រាស់ Facebook YouTube ឬការស្វែងរកក្នុង Google ដែលយើងធ្វើវារាល់ថ្ងៃតើបងប្អូនគិតថាវាគឺជាពិភពអ៊ីនធឺណិតទាំងមូលមែនដែរឬទេតាមពិតទៅអ្វីដែលយើងឃើញគឺគ្រាន់តែជាចុងនៃផ្ទាំងទឹកកកឬ iceberg ប៉ុណ្ណោះវាមានទំហំត្រឹមតែ 4% ទៅ 10% នៃអ៊ីនធឺណិតសរុបចុះ 90% ទៀតបាត់ទៅណានៅពីក្រោមស្រទាប់ទឹកដ៏ជ្រៅគឺមានពិភពមួយដែលងងឹតស្លុបដែលគេហៅថា Dark Web វាគឺជាកន្លែងដែលគ្មានច្បាប់ទម្លាប់ជាជម្រកនៃក្រុម hacker ជាទីផ្សារងងឹតសម្រាប់ទំនិញខុសច្បាប់និងជារឿងរ៉ាវរន្ធត់ដែលវិទ្យាសាស្ត្រពិបាកនឹងជឿថ្ងៃនេះយើងនឹងចុះទៅវែកញែកការពិតនៃពិភពងងឹតមួយនេះតើវាមានអ្វីខ្លះលាក់កំបាំងតើវាគួរឲ្យខ្លាចដល់កម្រិតណាតោះកុំឲ្យខាតពេលយូរទៅមើលចំណុចទី1ទាំងអស់គ្នា1ស្រទាប់នៃអ៊ីនធឺណិតនៃបច្ចេកវិទ្យាថតដើម្បីយល់ពិភពងងឹតយើងត្រូវបែងចែកអ៊ីនធឺណិតជា3ស្រទាប់ទី1គឺ Surface Web ជាកន្លែងដែលយើងប្រើប្រាស់រាល់ថ្ងៃស្រទាប់ទី2គឺ Deep Web ជាកន្លែងលាក់ទុកទិន្នន័យឯកជនដូចជា Email ឬគណនីធនាគារប៉ុន្តែស្រទាប់ចុងក្រោយបង្អស់គឺ Dark Web ដើម្បីចូលទៅទីនោះបានបងប្អូនមិនអាចប្រើ browser ធម្មតាបានឡើយគេត្រូវប្រើកម្មវិធីពិសេសឈ្មោះថា Tor Browser បច្ចេកវិទ្យានេះត្រូវបានបង្កើតឡើងដំបូងដោយយោធាសហរដ្ឋអាមេរិកដើម្បីផ្ញើសារសម្ងាត់ដោយមិនឲ្យគេដឹងពីអត្តសញ្ញាណវាប្រើប្រាស់ប្រព័ន្ធបំលែងកូដជាច្រើនជាន់ដូចជាស្រទាប់ខ្ទឹមបារាំងទើបគេឲ្យឈ្មោះវាថា The Onion Router នេះគឺជាចំណុចចាប់ផ្ដើមដែលធ្វើឲ្យទីនោះក្លាយជាតំបន់អាណាធិបតេយ្យបំផុតលើលោក2ទីផ្សារងងឹត Silk Road នៅក្នុងពិភពងងឹតអ្វីៗគ្រប់យ៉ាងសុទ្ធតែអាចទិញលក់បានទាំងអស់ក្នុងឆ្នាំ2011បុរសម្នាក់ឈ្មោះRoss Ulbricht បានបង្កើត website មួយឈ្មោះថា Silk Road វាត្រូវបានគេហៅថា Amazon នៃគ្រឿងញៀនបងប្អូនអាចរកទិញតាំងពីសារធាតុញៀនកម្រអាវុធមហាប្រឡាយមាសប្រាស់ខុសច្បាប់រហូតដល់ទិន្នន័យកាតធនាគាររបស់មនុស្សរាប់លាននាក់រាល់ការទូទាត់លុយកាក់គឺគេប្រើ crypto ជាពិសេសគឺ Bitcoin ដើម្បីកុំឲ្យប៉ូលីសតាមដានបានទោះបីជាក្នុងឆ្នាំ2013ភ្នាក់ងារ FBI បានបង្ក្រាបនិងចាប់ខ្លួនម្ចាស់ website នេះក៏ដោយប៉ុន្តែផ្សារងងឹតរាប់រយផ្សេងទៀតបានលេចឡើងជំនួសវិញភ្លាមដូចជាក្បាលបិសាចដែលកាត់មិនដាច់អញ្ចឹង3អាចកំបាំងរន្ធត់ Red Room នេះគឺជាចំណុចដែលព្រឺឆ្អឹងខ្នងបំផុតនៅក្នុង Dark Web មានពាក្យចចាមអារាមនិងរឿងរ៉ាវរន្ធត់ជាច្រើននិយាយពី Red Room គេជឿថាវាគឺជាគេហទំព័រសម្ងាត់ដែលមានការ live ផ្ទាល់នៅសកម្មភាពឃោរឃៅធ្វើទារុណកម្មឬឃាតកម្មមនុស្សពិតៗតាមការបញ្ជារបស់អ្នកមើលដែលដេញថ្លៃដោយលុយរាប់ម៉ឺនដុល្លារអ្នកបច្ចេកវិទ្យាខ្លះនិយាយថាវាគ្រាន់តែជារឿងប្រឌិតដើម្បីបំភ័យគេព្រោះល្បឿនអ៊ីនធឺណិតនៅក្នុងថតមិនអាច live វីដេអូបានឡើយប៉ុន្តែក៏មានផុសតាងនិងឯកសារបែកធ្លាយខ្លះបង្ហាញថាវីដេអូឃោរឃៅទាំងនោះពិតជាមានមែនគ្រាន់តែវាត្រូវបានគេថតទុករួចចាំយកមកលក់ឲ្យអ្នកមានអំណាចដែលចូលចិត្តរឿងព្រឺរួមទាំងនោះ4អាជីព hacker និងការលួចអត្តសញ្ញាណបងប្អូនដឹងអត់ទិន្នន័យផ្ទាល់ខ្លួនរបស់បងប្អូនដូចជាលេខទូរស័ព្ទរូបថតសម្ងាត់ឬគណនីធនាគារអាចនឹងកំពុងដាក់លក់ក្នុងតម្លៃត្រឹមតែ$10ប៉ុណ្ណោះនៅក្នុងពិភពងងឹតនៅទីនោះមានក្រុម hacker អាជីពដែលទទួលជួលធ្វើការគ្រប់ប្រភេទចាប់ពីការលួចចូលគណនីបុគ្គលរហូតដល់ការវាយប្រហារប្រព័ន្ធទិន្នន័យរបស់ក្រុមហ៊ុនយក្សធំៗពួកគេប្រើចារកម្ម Digital ដើម្បីជំរិតទារប្រាក់ពីជនរងគ្រោះនេះគឺជាមូលហេតុដែលមហាអំណាចធំតែងតែមានការប្រុងប្រយ័ត្នខ្ពស់បំផុតចំពោះសន្តិសុខ Cyber Security ព្រោះសត្រូវក្នុងពិភពងងឹតគឺមើលមិនឃើញនិងមិនដឹងថានៅទីណាឡើយ5ការតាមប្រមាញ់និងគ្រោះថ្នាក់នៃការចូលមើលហេតុអ្វីបានជាយោធានិងប៉ូលីសអន្តរជាតិ
មិនអាចបិទពិភពងងឹតនេះបានចម្លើយគឺព្រោះតែវាគ្មានទីតាំងច្បាស់លាស់ម៉ាស៊ីន server របស់វាត្រូវបំបែកពង្រាយជុំវិញពិភពលោកបងប្អូនខ្លះប្រហែលជាចង់សាកល្បងចូលទៅមើលលេងប៉ុន្តែខ្ញុំសូមព្រមានថាការឈានជើងចូលពិភពងងឹតដោយគ្មានចំណេះដឹងការពារខ្លួនគឺគ្រោះថ្នាក់បំផុតត្រឹមតែ1វិនាទីដែលបងប្អូនចុចលើ link ខុសពួក hacker អាចនឹងគ្រប់គ្រងកាមេរ៉ាទូរស័ព្ទឬដឹងពីទីតាំងផ្ទះរបស់បងប្អូនភ្លាមមានករណីជាច្រើនដែលមនុស្សសាមញ្ញត្រូវរងគ្រោះថ្នាក់ដល់ជីវិតឬត្រូវប៉ូលីសចាប់ខ្លួនគ្រាន់តែដោយសារការចង់ដឹងចង់ឃើញហើយជ្រុលខ្លួនចូលទៅក្នុងតំបន់ហាមឃាត់ទាំងនោះ6ការសន្និដ្ឋាននិងការការពារខ្លួនពិភពងងឹតឬគេហៅថា Dark Web គឺជាកញ្ចក់ឆ្លុះបញ្ចាំងពីផ្នែកអាក្រក់បំផុតនៃបច្ចេកវិទ្យានិងមនុស្សជាតិវាគឺជាកន្លែងដែលយើងគ្រប់គ្នាគួរតែដឹងដើម្បីការពារខ្លួនមិនមែនដើម្បីសាកល្បងឡើយចុះបងប្អូនវិញយល់យ៉ាងណាដែរចំពោះអាថ៌កំបាំង 90% នៃអ៊ីនធឺណិតមួយនេះតើបងប្អូនជឿថាពិភពលោកគួរតែមានវិធានការបង្ក្រាបវាឲ្យអស់មែនទេកុំភ្លេចបញ្ចេញមតិយោបល់ខាងក្រោមទាំងអស់គ្នាសូមអរគុណសម្រាប់ការតាមដាន Channel ពិភពអាថ៌កំបាំង KH រហូតមកដល់វីដេអូទី22នេះកុំភ្លេចចុច like និង Subscribe ដើម្បីទទួលបានរឿងរ៉ាវអាថ៌កំបាំងថ្មីៗនៅសប្តាហ៍ក្រោយសូមអរគុណនិងសូមជម្រាបលា